អនុញ្ញាតគ្រិចនឹងសូមជម្រាបសួរគឺមានពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ channel 10ពេញលោកឡើងថ្ងៃនេះដែរខ្ញុំបាទសូម review ឡើងមួយគ្រឿងមកខ្ញុំកាត់មកបានទៀតបាទខេត្តកណ្ដាលបាទ 2A5776 Corolla បាទឆ្នាំ98ពណ៌ទឹកនេះបាទដើម្បីទទួលបានតម្លៃឡើងមកទឹកធូរថ្លៃពី channel របស់ខ្ញុំបាទសូមបងប្អូនជួយចុច like និងចុចអក្សរ subscribe បន្ទាប់មកចុចរូបកណ្ដឹងខាងជាអក្សរ all បាទឡើងនេះម៉ាស៊ីននេះអែមណាស់ជើងក្រោមហាត់ណែនអត់មានលន់កលេលន់សាក់ស៊ីអីទេបាទទីតាំងទៅនៅភ្នំពេញបាទពុកម៉ែបងប្អូននៅកំពង់សោយរកឡើងគោលឡាហើយបាទចង់បានពណ៌ទឹកនេះទៀតបាទឆ្នាំ98បាទបន្ទាប់ពីបានទស្សនាការ review របស់ខ្ញុំបាទហើយបាទមានចំណាប់អារម្មណ៍ទាក់ទងហ្នឹងបន្លៃនិងលេខទូរស័ព្ទទាំង3ប្រព័ន្ធរបស់ខ្ញុំបាទបានសរសេរនៅក្រោមវីដេអូនេះហើយបាទឯកសារមានគ្រប់បាទយ៉ាងនេះវិញស្អាតណាស់ខ្ញុំទៅប្រាស់វិញសិនខ្ញុំចាំបាយហើយទៅបាទលោកគុណផ្លូវបាទសម្រាប់2020និង2021ឈិះបាទខែ12បាទគោលន័យខាងលើបាទឡានមានសម្រាប់មានបុកដូចគុណផ្លូវទេឡាននេះមកអែមហ្មងបាទពីអាលើក5ហើយ7លើក6បាទជាដីវសាងខាត់ភ្លៀងប្រឡាក់ផុកដល់តែឡើងនេះនៅសាច់ដែកនេះស្អាតម៉ាស៊ីននោះអែមណាស់បាទជើងក្រោមហាប់ណែនអត់ពុកអត់ច្រេះធានាជូនអត់កាត់តបាទបងដែលបានខលសួរខ្ញុំបាន comment សួរបាទចង់បានកូឡូឡាបាទឆ្នាំ98ពណ៌ទឹកនេះបាទឥឡូវនេះមានហើយបាទចាប់អារម្មណ៍តាក់ទងហ្នឹងមកក្នុងពណ៌ទឹកដោះគោម៉ាស៊ីនត្រជាក់អែមអត់លេខអែមទាំងអស់បាទពណ៌ទឹកមាសបាទពណ៌ទឹកមាសជាពណ៌ស៊ីណាស់បាទចំពោះកូឡូឡាណាមួយបាន98ទៀតបាទតម្លៃធូរថ្លៃទេបងប្អូនបាទព័ត៌មានលម្អិតពីកូឡូឡា98ពណ៌ទឹកមាសនេះបាទទូរស័ព្ទទាំង3ប្រព័ន្ធរបស់ខ្ញុំបាទខលមកទីតាំងគឺនៅភ្នំពេញបាទអញ្ចឹងខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះពុកម៉ែបាទបានចំណាយពេលទស្សនាការ live និង review របស់ខ្ញុំបាទនេះបាទអរគុណច្រើនមកខ្ញុំបាទសូមបញ្ចប់ត្រឹមនេះនិងសូមជម្រាបលាបាទ